ក្រសួងទេសចរសម្រេចបិទ KTV និងក្លឹបកំសាន្តគ្រប់ប្រភេទនៅទូទាំងប្រទេសនិងស្នើសុំធ្វើរឿងមួយនេះដើម្បីបន្តយ៉ាងសកម្មក្នុងការចូលរួមបង្ការនិងទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 ពិសេសព្រឹត្តិការណ៍សហគមន៍20កុម្ភៈនៅថ្ងៃទី21ខែកុម្ភៈឆ្នាំ2021នេះក្រសួងទេសចរបានប្រកាសប្រាប់មូលដ្ឋានអាជីវកម្ម KTV និងក្លឹបកំសាន្តរួមមានខារ៉ាអូខេរង្គសាល Disco និង Beer Garden ត្រូវតែផ្អាកសកម្មភាពអាជីវកម្មឲ្យបានខ្ជាប់ខ្ជួនរហូតដល់មានការសម្រេចចិត្តនិងជូនដំណឹងថ្មីក្រសួងទេសចរក៏បានជម្រាបជូនគណៈអភិបាលរាជធានីត្រូវបន្តជំរុញការបិទនិងត្រូវពិនិត្យមូលដ្ឋានអាជីវកម្ម KTV ក្លឹបកំសាន្តឲ្យបានម៉ឺងម៉ាត់ជាប់ជាប្រចាំដោយអនុវត្តតាមការណែនាំរបស់ក្រសួងសុខាភិបាលឲ្យមានប្រសិទ្ធភាពការបន្តពង្រឹងវិធានការបិទផ្អាកអាជីវកម្ម KTV ក្លឹបកំសាន្តដែលរួមមានខារ៉ាអូខេរង្គសាល Disco និង Beer Garden នោះគឺត្រូវពិនិត្យឲ្យបានម៉ឺងម៉ាត់ជាប់ជាប្រចាំយោងតាមការប្រកាសលេខ045បក្រចុះថ្ងៃទី12ខែកុម្ភៈឆ្នាំ2019ស្ដីពីការប្រមូលប្រតិភូកម្មមុខងារផ្ដល់សេវាទៅឲ្យរដ្ឋបាលរាជធានីខេត្តសេចក្តីជូនដំណឹងលេខ129សចរណអរហចុះថ្ងៃទី17ខែមីនាឆ្នាំ2020ស្ដីពីកាតា KTV ក្លឹបកំសាន្តខារ៉ាអូខេរង្គសាល Disco Tail នៅតាមមូលដ្ឋានអាជីវកម្មដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់ក្រសួងទេសចរជាបណ្ដោះអាសន្នយោងទៅលើស្ថានភាពផ្ទុះឡើងនៃការឆ្លងរីករាលដាលនៃជំងឺ COVID-19 ព្រឹត្តិការណ៍សហគមន៍20កុម្ភៈសេចក្តីជូនដំណឹងចែងក្នុងកម្មវត្ថុនឹងយោងខាងលើក្រសួងទេសចរសូមជម្រាបជូនអាយដាមលោកជំទាវឲ្យបានជៀបថាដើម្បីបន្តយ៉ាងសកម្មក្នុងការចូលរួមបង្ការនិងទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺ COVID-19 ពិសេសព្រឹត្តិការណ៍សហគមន៍20កុម្ភៈមូលដ្ឋានអាជីវកម្ម KTV ក្លឹបកំសាន្តការ៉ាអូខេរង្គសាល Disco និង Beer Garden ទាំងអស់ត្រូវបន្តការបិទផ្អាកសកម្មភាពជាបណ្ដោះអាសន្នឲ្យបានម៉ឺងម៉ាត់ជាប្រចាំរហូតមានការសម្រេចនិងជូនដំណឹងជាថ្មីបាទនេះគឺជាសេចក្តីជូនដំណឹងរបស់ក្រសួងទេសចរបានប្រកាសផ្អាកបណ្ដា KTV រង្គសាល Disco Beer Gardenគឺមានការផ្អាកជាបណ្ដោះអាសន្នសិនដោយសារតែការដាក់បិទនេះគឺដើម្បីចូលរួមការប្រយុទ្ធប្រឆាំងជំងឺ COVID-19 ដែលបានផ្ទុះសារជាថ្មីដែលគេហៅថាព្រឹត្តិការណ៍សហគមន៍20កុម្ភៈបាទដូច្នេះសង្ឃឹមថាតាមរយៈសេចក្តីជូនដំណឹងរបស់ក្រសួងទេសចរគឺកន្លែងកំសាន្តទាំងអស់ត្រូវតែអនុវត្តឲ្យបានខ្ជាប់ខ្ជួនហើយបើមិនដូច្នេះទេច្បាស់ណាស់ថាការរីករាលដាលចូលជាសហគមន៍មួយនេះគឺមិនងាយនឹងទប់ស្កាត់បានទេបាទបាទហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា